ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាប្រញាប់សៀចែកគ្នាដឹងផងពលរដ្ឋខេត្តរតនគិរីនាំគ្នាផ្អើលមើលកោះអណ្ដែតនៅក្នុងបឹងកន្សែងបាទបាទមានបាតុភូតភូមិចម្លែកមួយបានកើតឡើងមកកាលពីរសៀលថ្ងៃទី2ខែកញ្ញាឆ្នាំ2019ដោយសារតែកូនកោះតូចមួយដែលស្ថិតនៅជាប់ច្រាំងបឹងកន្សែងបានអណ្ដែតបន្តិចម្ដងបន្តិចម្ដងរហូតដល់កណ្ដាលបឹងដែលធ្វើឲ្យប្រជាពលរដ្ឋនាំគ្នាឈរមើលត្រៀបត្រាបាទបាទភាពចម្លែកនេះត្រូវបានមនុស្សម្នានាំគ្នាឈរមើលនោះហៅថាបាតុភូតចម្លែកអស្ចារ្យមួយដែលពួកគាត់មិនដែលបានឃើញពីមុនមកឡើយបាទដែលអ្នកខ្លះថាទីនេះជាកន្លែងអាថ៌កំបាំងអ្វីមួយខាងជំនឿនិងអ្នកខ្លះថាមិនមែនចម្លែកអ្វីឡើយព្រោះកោះនោះដោះនៅលើត្រឹមបាទដោះនៅលើត្រឹមយូរឆ្នាំមកហើយបាទដោះនៅលើត្រឹបបាទសុំទោសដោះនៅលើត្រឹបយូរឆ្នាំមកហើយដល់ពេលទឹកពេញបាំងតើបអណ្ដែតបែបនេះតែម្ដងបាទអញ្ចឹងមានន័យថាកោះមួយហ្នឹងគឺវាដោះនៅលើត្រឹបបាទនៅលើត្រឹបក្នុងបាំងហ្នឹងបាទពេលណាដែលទឹកឡើងទៅដល់ត្រឹបហ្នឹងគឺត្រឹបហ្នឹងអណ្ដែតចេញតែម្ដងបាទបាទទោះជាយ៉ាងណាក៏គេនៅមិនទាន់ឃើញអ្នកជំនាញឬក៏មន្ទីរខេត្តរតនគិរីបានចេញមកធ្វើការបកស្រាយរឿងកោះអណ្ដែតនេះឡើយបឹងកន្សែងនេះមានទីតាំងស្ថិតនៅក្នុងភូមិអូកន្សែងបាទសង្កាត់បឹងកន្សែងចម្ងាយជាង1គីឡូម៉ែត្រពីក្រុងបានលុងបាទបាទអញ្ចឹងដើម្បីឲ្យបាទជ្រាបច្បាស់ថាបាទកោះនោះវាអណ្ដែតយ៉ាងណានោះបាទសូមទស្សនានៅវីដេអូឃ្លីបបាទតែមុននឹងទស្សនានៅវីដេអូឃ្លីបនេះបាទសូមបាទប្រិមិត្តពុកម៉ែបងប្អូនលោកយាយតាបាទជួយចុច Subscribe បាទរួចហើយចុចសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលាទឹកវាលិចវាឡាវាខ្លាំងណាស់នេះកន្លែងមានអណ្ដែតចេញហ្នឹងណាកន្លែងកោះអណ្ដែតចេញចេញពីតាមនេះនេះអាកោះអណ្ដែតចេញទៅហើយចេញពីកន្លែងមុខតាជួងអើហើយកន្លែងមុខតាជួងទៅដល់កដាលឆ្ងាយទៅឆ្ងាយទៅហើយបងប្អូនមិញឡាយឡាយដាច់ព្រោះប្រព័ន្ធអ៊ីនធឺណិតអឺស្អាតទេចៃចៃ share ទុកមើលចៃចៃមកមើលចៃនៅចិត្តនេះសោះហ្នឹងទៅហើយដល់កដាលហើយដល់កដាលហើយចៃទៅដល់កដាលហើយទេវតាថែសាឆ្នាំថ្មីចាស់ទឹកចាស់ដីរុករៈអ្នកតាជួយថែសាកូនចៅរស់ស៊ីមានបានហេងហេងជាជាជុំខ្ញុំនៅនេះមើល10ចង់20ឆ្នាំ20ឆ្នាំទៅជួបឯណាបងប្អូនមើលមើលឆ្ងាយទៅឆ្ងាយឆ្ងាយមែនតើដូចសំពៅអញ្ចឹងដូចសំពៅទៅកដាលណាមើលបងប្អូនស្អាតទុកមើលកោះអណ្ដែតនៅបឹងកសែងបើបងប្អូននៅក្នុងខេត្តមកមើលមកថតនេះទៅដល់កណ្ដាលហើយមើលបងប្អូនស្អាតទុកមើលបងប្អូនណាស់ជាយាមមកពីគ្រប់ខេត្តក្រុងក្រៅខេត្តក្នុងស្រុកក្រៅស្រុកមកមើលអត់ងាយមានទេស្អាតទុកមើលបងប្អូនស្អាតទុកមើលសំណាប់ចិត្តមានស្ងួនស្អាតទុកមើលណាកោះអណ្ដែតនៅបឹងកសែងនេះព្រឹកនេះណាពួកអ្នកខ្លះជាយាមមកពីឆ្ងាយណាស់ដែលបានជួបហើយឥឡូវជួបហើយឥឡូវទៅឆ្ងាយទៅឆ្ងាយទៅហើយធំតែដល់ទៅឆ្ងាយមើលឃើញទូចទៅឆ្ងាយឃើញទូចធំមែនតើនៅដល់កណ្ដាលកោះកណ្ដាលបឹងហើយតែមើលទិដ្ឋភាពទិដ្ឋភាពបឹងកសែងទឹកវាឡើងខ្លាំងទឹកវាឡើងខ្លាំងកោះអណ្ដែតកោះអណ្ដែតនេះញ៉េះចាដូចសំពៅអញ្ចឹងស្អាតទៅឆ្ងាយស្ដីបងប្អូនមិត្តភក្តិមើលនេះចានឹងទៅឆ្ងាយទៅឆ្ងាយទៅណាវិញនៅខ្ញុំឡាយឡាយវាដាច់ទៅអ៊ីនធឺណិតហ៎អ៊ីនធឺណិតវាមេឃភ្លៀងធាតុអាកាសវាប្រព័ន្ធអ៊ីនធឺណិតវា slow slow បងប្អូនស្អាតទុកមើលចាឲ្យបងបងប្អូននៅក្នុងខេត្តអញ្ជើញមកមើលមកថតទាំងអស់គ្នាណាខ្ញុំជូនតំណែងបងប្អូនកោះអណ្ដែតនៅបឹងកសែងកាយស័ក្តិសិទ្ធិទេវតាថែសាឆ្នាំថ្មីជួយកូនចៅ
แต่ช่างง่ายยังไงง่ายยังไงมือขึ้นที่ลำลำมันนะแต่กันช่างง่ายเนี่ยง่ายบางคนเนี่ยหลายก้อนแดดจิงเต้อหลายก้อนแดดจิงเต้จิงเราไปนั่งอ่ะยังเราไปนั่งลังวีลอ่ะเนี่ยยังเต้าไปนั่งวีลแล้วนะวีลแล้วจะอยู่นั่งอ่ะเราไปตึกลางคลังเต้แดดเต้กระดาลนั่งเต้กระดาลแล้วนะบางคนมาเทะตึกอ้อเสียตุกเมื่อบางคนเสียตุกเมื่อก้อนแดดเต้ช่างง่ายยัง